បងប្អូនអើយថ្ងៃនេះនាំបងប្អូនមកញ៉ាំស្លការីនំបញ្ចុកសាច់មាន់មួយកន្លែងតែសុំលាក់សិនបងប្អូននេះមកមើលស្លការីបងគាត់ឲ្យឆ្ងាញ់ណាស់បងប្អូនអើយនេះបងប្អូនមកមើលពីរបៀបដែលគាត់ចាប់ដើមធ្វើស្លការីផងពួកគាត់ណាអញ្ចឹងគាត់ចាប់ដើមដាក់គ្រឿងកិនគ្រឿងជាមួយម៉ាស៊ីនផងគាត់និយាយពីអែមណាបងប្អូនហើយយកមកចាប់ដើមកូរគ្រឿងមានដាក់អីគេហៅផ្កាច័ន្ទផ្កាអីបងប្អូនណាចឹងគ្រឿងនេះខ្ញុំមិនសូវបកកែបានទេហើយយើងកិនគ្រឿងអីហើយអស់យកមកដាក់ចូលក្នុងឆ្នាំងឲ្យកូរនិយាយពីតំណងណាបងប្អូនអើយតំណងមែនតើហើយគាត់មានគ្រឿងនេះមានស្ករត្នោតអំបិលស្ករប៊ីចេងឯផ្សេងហ្នឹងនិយាយពីមើលទៅនិយាយពីនៅក្រៅឈ្ងុយហ្នឹងទៅពុះខុលមកបងប្អូនហើយគាត់យកនេះជើងមាន់មានសាច់មាន់មកណាហើយកសោមពងជាមួយនឹងសាច់មាន់ណាបងប្អូនសាច់មាន់ជើងមាន់នឹងនិយាយពីដាក់មួយគ្នានឹងនិយាយពីចូលជាតិល្អណាយើងងាស់មកស្ទុះទៅអែមមែនតើបងប្អូនណាហើយយើងដាក់ជាមួយនឹងការ៉ុតហើយនឹងខ្ទឹមបារាំងណាបងប្អូនហើយថែមឈាមចូលទៅអញ្ចឹងពេលបងប្អូនចាប់ដើមកំងទៅញ៉ាំអីហ្នឹងគាត់មានខ្ចប់ទៅឲ្យអញ្ចឹងណាបងប្អូនតាមអេបឬក៏ចង់មកញ៉ាំដល់កន្លែងនេះអាចមកញ៉ាំបានហើយក៏ដាក់ខ្ទិះដូងរបស់គាត់គឺដាក់ខ្ទិះដូងសុទ្ធបងប្អូនហើយច្រើនហើយអត់មានរីថាំគ្រឿងទេបងប្អូនថែមចុងផងថែមដើមផងនិយាយពីនៅក្រៅឈ្ងុយណាបងប្អូនឲ្យឈ្ងុយមែនតើអញ្ចឹងបងប្អូនណាដែលមានបំណងចង់កំងតាមអេបបងប្អូនណាតាមអេប Panda Wow Grab ដែលគាត់តែវាយឈ្មោះថានំបញ្ចុកឆ្ងាញ់ឆ្នាំ94ឬក៏ខ្មែរ Noodle G94 បានបងប្អូនណាមើលបងប្អូនមកដល់មានទាំងអស់មានតាំងពីនំបញ្ចុកស្លខ្មែរនំបញ្ចុកស្លកូរីបាញ់សុងគុយទាវកាត់អីផ្សេងហ្នឹងគឺអាចមកកំងនៅគាត់បានហើយនៅគាត់ហ្នឹងក៏មានភេសជ្ជៈលក់ដែរមានទឹកអំពិលទុំមានតែបៃតងមាន passion មានអីចឹងទៅបងប្អូនណាអញ្ចឹងអាចធ្វើការមកដល់កន្លែងតែមានទីតាំងនៅផ្លូវ132ជិតកាហ្វេលីនៅក្រោយពេលលោកសង្ឃបងប្អូននៅក្រោយពេលលោកសង្ឃហើយខាងក្រោយមកផ្លូវពីផ្លូវកម្ពុជាក្រោមក្រោយហុងដាហ្មងអញ្ចឹងបងប្អូនអាចស្វែងរកបានឬក៏មើល map នៅខាងលើដែលខ្ញុំនឹង comment ដាក់ខាងលើបានបងប្អូនណាអញ្ចឹងជួបគ្នាវីដេអូក្រោយសំណាងល្អបាយបាយ